បាទជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលរាល់ការតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់ទីស្រឡាញ់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលមានចំណងជើងថាវឹកវរហើយតំបន់ត្រជាក់បំផុតលើโลกឡើងកម្ដៅលើស20អង្សាសេដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្របាទទ្វីបអង់តាក់ទិកបានកើតឡើងកម្ដៅលើ20អង្សាជាលើកដំបូងអស់ក្នុងប្រវត្តិសាស្ត្រដែលត្រូវបានស្ទង់នៅលើកោះមួយនៃទ្វីបនេះតាមអ្នកវិទ្យាសាស្ត្រប្រេស៊ីលលោក Carlos Schaefer ឲ្យដឹងថាលោកមិនដែលឃើញសីតុណ្ហភាពឡើងខ្ពស់ដល់ 20.75 អង្សាសេដូច្នេះទេនៅទ្វីបអង់តាក់ទិកសីតុណ្ហភាពនេះត្រូវបានវាស់កាលពីថ្ងៃទី9ខែកុម្ភៈកន្លងទៅនេះនៅស្ថានីយ៍ឃ្លាំមើលនៃកោះសេមើលោកខាឡូសប្រមាណថានេះគ្រាន់តែជាតួលេខប៉ុណ្ណោះហើយមិនមែនជាផ្នែកមួយទៅនៃរយៈពេលវែងនោះទេអ្នកវិទ្យាសាស្ត្ររូបនេះបន្ថែមថាយើងមិនអាចប្រើវាដើម្បីមើលការផ្លាស់ប្ដូរអាកាសធាតុនោះទេក្នុងថ្ងៃអនាគតនោះទេវាជាចំណុចទិន្នន័យមួយដែលបង្ហាញថាអ្វីដែលខុសផ្លាយកំពុងនឹងកើតឡើងបំណ្ណោះគួរឲ្យដឹងដែរថាការពីសប្តាហ៍មុនទ្វីបអង់តាក់ទិកក៏បានឡើងកម្ដៅមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រដល់ 18.3 អង្សាសេផងដែរហើយឥឡូវនេះកើនឡើងជាង2អង្សាទៀតដែលបណ្ដាលឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីផលប៉ះពាល់របស់វាបាទអត្ថបទនេះបានដកស្រង់ពីប្រភព BBC News បាទស្ទើរព័ត៌មានត្រូវបានចប់សូមអរគុណបាទជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលតាមដានរាល់ការផ្សាយព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីស្រឡាញ់ថ្ងៃនេះខ្ញុំមានអត្ថបទមួយដែលមានចំណងជើងថារឿង10យ៉ាងដែលបរិសុទ្ធអត់ទ្រាំមិនបានទាំងសង្សាររបស់ខ្លួនបាទមុននឹងបន្តអត្ថបទនេះសូមពុកម៉ែបងប្អូនជួយចុច Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតបាទមនុស្សម្នាក់ម្នាក់គឺជាផលិតផលមួយនៃបទពិសោធន៍ជីវិតរបស់ពួកគេការអប់រំនឹងពេលវេលាប៉ុន្តែវាក៏ងាយស្រួលនិងពិបាកយល់អំពីភាពជាមនុស្សប្រុសម្នាក់ម្នាក់ផងដែរយ៉ាងណាមិញបើសិនជាអ្នកមានសង្សារជាមនុស្សប្រុសគេរកឃើញថាមានរឿង10យ៉ាងដែលប្រុសទាំងនោះមិនចូលចិត្តនិងអត់ទ្រាំមិនបានជាពិសេសបើសិនជារឿងនោះត្រូវបានធ្វើឡើងដោយសង្សាររបស់ខ្លួន1និយាយអំពីភាពស្និទ្ធស្នាលរបស់ខ្លួនជាមួយមិត្តភ័ក្តិឯទៀត2ការប្រើប្រាស់ភាពអបំបាំងនៅជាមួយគាត់3គាត់ចូលចិត្តធ្វើខ្លួនយល់ថាប្តីឬសង្សាររបស់ខ្លួនជាប៉ូលីសចិត្តអាក្រក់4ចូលចិត្តយករឿងរ៉ាវពីអតីតកាលមករំលឹក5មិនព្រមសារភាពកំហុសដែលខ្លួនបានប្រព្រឹត្តទី6ចូលចិត្តធ្វើជាមនុស្សចិត្តខ្លាំងជាប់រហូត7ចូលចិត្តប្រើភាពស្និទ្ធស្នាលដើម្បីគម្រាមដាក់8មិនគោរពពេលវេលាផ្ទាល់ខ្លួន9ចូលចិត្តរអ៊ូរទាំច្រើននិងទី10កំពុងតែព្យាយាមគ្រប់គ្រងគាត់បាទអត្ថបទនេះត្រូវបានបញ្ចប់សូមអរគុណ